ខ្ញុំមានជំនឿយ៉ាងមុតមមថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិថ្មីដែលនឹងទទួលការទុកចិត្តពីរដ្ឋសភានិងបំពេញភារកិច្ចតាមគោលនយោបាយបន្តជំរុញកំណើនសេដ្ឋកិច្ចលើកកម្ពស់កម្រិតជីវភាពប្រជាពលរដ្ឋបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធការពារសង្គមដែលមានវិសាលភាពគ្របដណ្ដប់ប្រជាពលរដ្ឋគ្រប់រូបទាំងការអភិរក្ស និងអភិវឌ្ឍវប្បធម៌ដោយជារាជភាពដើម្បីធានាអត្តភាពដ៏រឹងមាំនៃអត្តសញ្ញាណជាតិជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមស្របគ្នានិងការលើកកម្ពស់សីលធម៌សម្រាប់ភាពសុខដុមនៃសង្គមជាតិ